Rương pro lưng khám áo lột tắc xuyên trôi trong và rương ní cư chi rương rô bọc bồn rẽ mấy đài sập ngáy bồn ruột nơi mà đồng chụp và bì. Chẳng sạch rương ní mình men cạt lang nơi chụp và bì tế cư cạt lang nơi spin trôi trong quá cả nó bồn ruột nấu bệnh tật cúng sân cạch bệnh tật xế khăn trôi trong quá chân sạch rương tự đo bệnh tật cúng hào admin cơ sông cổ rụp chùm riêng xua bồn bồn nạc khăn trôi trong quá cả đồ chì bồn bồn nạc sân cạch bệnh tật xế bệnh tật cúng tạo bồn bồn sọc sạp bài tê chân bẹp bồn chì mùi nâng spin trôi trong và bọn bọn bà hai chì thlọp đăng thlọp lưu thà miền mà nụ bọ sợi chì tràn đài là bọn bọn lột tực xâm lạp luôn hụt nhẹ khá tới có lột bàn xâm rách nhẹ khá tiết có lột mần bàn xâm rách đợt xa tại miền bà lịch kiềm cam rưu mùi có miền nhẹ xa bò đầm miền từ toàn chân ngân á bọn bọn khá nạc nịch đá sạch rương rô bọc bọn rẽ xâm bày ni cạt lãng tăng tới bì chanam bì bọn rô hốt bọc đòl chanam bì bọn và phây từ bình chọp bọn á đào bọn rịp rộp tha miên sạch sọp mà nụ sầy mà nế vì nó bà hai chìa mà phây chanam anh đài tự bạc tìa rô bọc bọn rư gò anh đài tự bạc nâng xa xo tìa rô bọc bọn đài bọn rô nâu bệnh tạc cung hồi chạp tăng bị bề nâng máu ở rừng rừng thốt cao mình nâu bà tiệt rồi bà ôn chìa bần tò bần tốp một đoàn chân nằm bị bòn mà phấy bạch bòn bà ôn sợi mình nè đài chìa bà ôn bằng cao rồi bà ôn rẽ xe mây đi tựp sạch rừng nâng trừ bán bật bình chọp hồi nhẹ xa bò rừng miền nâng bàn châu thà bà ôn sợi rồi bà quạt nâng ạ khâu chật đào ở rừng xe này ha rừ có khâu chật rương lùi cãi trên cho nó bọn bọn tại tam ca bật nâng bọn sấy rịp rộp nực nông sạch rương ní bình chạy dàng cho bác tha bẹ bọn chì mùi nâng vị nhiên khá bao mà nục sấy mà nét đài sạp ca lùi chân nằm bì bọn chân bọn bọn bà hai chì bàn chì rịp bẹ bọn chì mùi nâng mà nục sấy mà nét đài lột tật xâm lạp luôn bần xo nử bạch bạc ca mùi bách hơi nâng xa bạch trường mùi cú ca tì chân ám bì bòn mập hây nụp ôn bình chạy thà nẹ đài là bần xo bạch bạc ca lột tật chân ám bì bòn mập hây nâng cư chì bòn sầy rồi bạc bòn bẹo bòn chì mùi nâng vì nhiên khám mòi sầy ca tì chân ám bì bòn chân sạch rương nâng vừa miền hầu hai màu chân án á bòn bòn chân đầm đà sạch rương bực sạch đà bọn rịp rộp thà ca lịch bị chân nằm bị bón miền mà nụ sầy mà nẹ đắng ạ mình đang thà gọt khâu chất rương ở vầy ỏi bà gọt đến á bọn bọn tài bờ tàm bía đài kì nì dây tò tò khá nế kì thà mà nụ sầy mà nẹ đắng miền vầy mà phầy chân nằm gọt khâu chất rương sạch này há đài mà đài ủ bục tàng xong kháng nắng bằng bạch bằng bạc bụ con gọt có xâm ra chất lột tật xâm lạp luôn được nóng chám bì bòn chẳng về đài gọt lột tật xâm lạp luôn hài nô sọp rồi bỏ gọt nâng rộp mình toàn khơi nhìn tê rồi hốt bàn bì bầy thằng ngày nâng tớ sọp rồi bỏ mà nộp sầy mà nẹ nâng ạ ẩn đài mộc bà nâng sọ sọ tê rồi bỏ bồn rẽ mây đài là cả nô đôi đẹp mình bình chạy khẳng đào chẳng thà quạt ruột nấu bệnh tật cung chẳng bọn rịp rộp thà ưu bục rộp bọn bọn cả nó quạt chìa bù lì rư gò chìa mê bù lì đài chẳng ngân á bọn bọn mình đăng thà xạ phà màn thế ếp mình đặt đăng tế đăng trầm tài bọn rịp rộp thà quạt chìa mê bù lì cả lịch bình nam bì bọn chẳng về đài là sọp mà nộp sầy nó còn đài tự bạc nâng sơ sơ bà tè rạp bọc gọt rư gò sơ sơ bà tè rạp bọc bọn nâng ưu bục rạp bọc bọn gò bán sọng sạc sọp nó làng màu khăn lờ rư mùi gò làng màu lực cục chẳng ngân á đó tập về là sọng sạc sọp mà nộp sầy làng màu đo lực cục hài nâng bọn rịp rộp thà cả nó cửa xa rạp bọc bọn miền chi vập hiệp tì toa cỏ đài chẳng mà đài rồi bọc ôn nó quạt miền tì bua
កំណើតប្អូនស្រីដែលលោតទឹកនៅក្នុងឆ្នាំ2020នេះអញ្ចឹងគ្រួសាររបស់ប្អូននោះមិនមានលុយកាក់ទេពេលតែឃើញចិញ្ចៀនដែលជាប់នឹងដៃសពមនុស្សស្រីម្នាក់លោតទឹកនៅក្នុងឆ្នាំ2000អណ្ដែតមកប៉ះជាមួយនឹងសសរផ្ទះដែលឪពុករបស់ប្អូនគាត់ស្រង់ឡើងមកហ្នឹងខណៈដែលគាត់មិនមានលុយកាក់ផងគាត់ក៏បានដោះចិញ្ចៀនមនុស្សស្រីនឹងយកឬក៏សពមនុស្សស្រីហ្នឹងលាក់កុំឲ្យគេដឹងចឹងណាបងប្អូនដល់ទៅពេលគាត់ដោះចិញ្ចៀនហើយនោះគាត់ក៏បានប្រកបប្រកាសប្រាប់ឲ្យក្រុមសាច់ញាតិគ្រួសារនៃសពហ្នឹងមកទទួលយកទៅធ្វើបុណ្យតាមប្រពៃណីហួយពេលហ្នឹងចិញ្ចៀនដែលគាត់ដោះបានហ្នឹងគាត់ប្រាប់ថាឲ្យម្ដាយរបស់ប្អូនហ្នឹងយកទៅលក់ទៅទុកលុយហ្នឹងដើម្បីយកមកសម្រាលប្អូនស្រីរបស់ប្អូនដែលលោតទឹកស្លាប់នៅក្នុងឆ្នាំ2020នេះអញ្ចឹងបើរាប់ទៅសម្រាលឆ្នាំ2000មកដល់ឆ្នាំ2020រយៈពេល20ឆ្នាំណាបងប្អូនឬមួយក៏ត្រូវអាយុរបស់គាត់20ឆ្នាំហូចអ្នកដែលលោតទឹកស្លាប់ខ្លួនទៅអន្តែតប៉ះជាមួយនឹងសសរផ្ទះនោះក៏មានអាយុ20ឆ្នាំដូចគ្នាអេដមីនអាចនឹងពិបាករៀបរាប់បន្តិចបងប្អូនហើយដោយសារតែប្អូនស្រីរបស់គាត់ទៅប្អូនរស្មីសុំលាក់ឈ្មោះអញ្ចឹងអេដមីនក៏មិនបានដាក់ឈ្មោះឲ្យគាត់ដែរឬមួយក៏មិនបានបន្ថែមឈ្មោះឲ្យគាត់រៀងពិបាកក្នុងការសម្រាយក៏ប៉ុន្តែសង្ឃឹមថាបងប្អូនស្ដាប់យល់អញ្ចឹងបន្តសាច់រឿងទៅមុខទៀតពេលដែលប្អូនបានដឹងថាឪពុករបស់ប្អូននោះដោះចិញ្ចៀនសពយកហ្នឹងគឺជាម្ដាយរបស់ប្អូនជាអ្នករៀបរាប់ប្រាប់ទេដោយពេលនោះប្អូនមិនបានដឹងអញ្ចឹងសាច់រឿងបន្តហ្នឹងប្អូនរៀបរាប់ថាម្ដាយរបស់ប្អូនក៏បានយកចិញ្ចៀននោះយកទៅលក់បានលុយប្រមាណហ្នឹងគឺមិនដឹងទេដល់ថ្ងៃគាត់សម្រាលគឺគាត់សម្រាលសុខសប្បាយអញ្ចឹងទៅរហូតទាល់តែប្អូនរបស់រស្មីឯនេះមានអាយុមួយខួបហ្នឹងគាត់ដើរដូចថាទើបតែចេះដើរតិចតិចណាបងប្អូនគាត់ដើរក្បែរមាត់ទឹកហ្នឹងស្រាប់តែដូចមានអ្នកណាទាញប្អូនស្រីរបស់ប្អូនរស្មីនេះទម្លាក់ទឹកអញ្ចឹងទៅកាលនោះប្អូនរស្មីមានអាយុប្រហែលជា 8-9 ឆ្នាំពេលដែលឃើញប្អូនស្រីធ្លាក់ទឹកអញ្ចឹងទៅក៏ស្ទុះទៅជួយស្រង់បានប្អូនស្រីនឹងត្រឡប់មកវិញដល់ទៅពេលបន្តទៅទៀតមកប្អូនស្រីរបស់ប្អូនរស្មីនេះមានអាយុ3ឆ្នាំយប់ឡើងតែងតែភ័យតែងតែខ្លាចតែងតែយំប្រាប់ទៅម្ដាយរបស់ប្អូនក៏ដូចជាឪពុករបស់ប្អូនថាមានមីងម្នាក់ហ្នឹងមកអោសជើងគាត់យកទៅទម្លាក់ទឹកទៀតអញ្ចឹងទៅហួយពេលហ្នឹងប្អូនបញ្ជាក់ថាមិនត្រឹមតែប្អូនស្រីរបស់ប្អូនឃើញទេសំបីតែប្អូនរស្មីផ្ទាល់ហ្នឹងក៏ប្អូនឃើញប៉ុន្តែឃើញហ្នឹងគឺឃើញចុងភ្នែកហួយពេលខ្លះទៅឃើញច្បាស់ដែរត្រង់ថាវិញ្ញាណខ្មោចមនុស្សស្រីម្នាក់ហ្នឹងខ្លួនទៅទឹកសើមជោកតែងតែមកឈរចុងជើងប្អូនដែលកើតបានអាយុ3ឆ្នាំអញ្ចឹងប្អូនរៀបរាប់ថារៀងរាល់យប់រដូវទឹកឡើងហ្នឹងគឺតែងតែឃើញអ្នកមីងម្នាក់ហ្នឹងឈរនៅចុងជើងប្អូនពេលខ្លះទៅក៏ឈរនៅកម្មចិត្តដើរមកផ្ទះអញ្ចឹងទៅឧបប្អូនស្រីរបស់ប្អូនដែលមានអាយុ3ឆ្នាំចេះតែយំចេះតែភ័យចេះតែខ្លាចអញ្ចឹងទៅខណៈហ្នឹងប្អូនរៀបរាប់ថាឪពុករបស់ប្អូនហ្នឹងគាត់មានកំភ្លើងអាការស្វាយបត់មកដើមអញ្ចឹងទៅដល់ទៅពេលប្អូនស្រីរបស់ប្អូនរស្មីនេះចេះតែយំចេះតែខ្លាចចេះតែភ័យអញ្ចឹងគាត់ទ្រាំមិនបានគាត់ក៏ទាញកំភ្លើងហ្នឹងបាញ់រះណាបងប្អូនតែបាញ់រះហ្នឹងមិនមែនបាញ់ទៅលើអ្នកណាទេគាត់បាញ់តាមផ្លូវពីមុខផ្ទះរបស់ប្អូនហ្នឹងទៅដល់ក្រោយផ្ទះកន្លែងដែលសពមនុស្សស្រីម្នាក់អណ្ដែតមកប៉ះនឹងសសរគាត់បាញ់ហ្នឹងគឺមកបងហ្នឹងគាត់រះទាំងអស់ប្អូនមិនដឹងថាប្រមាណគ្រាប់ទេតាមអេដមីនស្មានអាចនឹងមកបងហ្នឹង30គ្រាប់បាញ់ទាំងអស់អញ្ចឹងណាបងប្អូនខណៈពេលដែលបាញ់ហើយនោះប្អូនស្រីរបស់ប្អូនក៏លែងយំ
លែងភ័យលែងខ្លាំងសាច់រឿងក៏រៀបស្ងាត់រហូតបានរយៈពេល5ឆ្នាំឪពុករបស់ប្អូននឹងគាត់ក៏ស្លាប់ក៏ប៉ុន្តែស្លាប់នឹងរោគមុខជំងឺទៅឈឺអីឲ្យឃើញនឹងគឺអត់ទេនៅសុខសុខគាត់ស្លាប់អញ្ចឹងណាបងប្អូនកណាក់នឹងអ្នកស្រុកអ្នកភូមិរួមទាំងក្រុមគ្រួសារសាច់ញាតិរបស់ប្អូនរស្មីនឹងក៏បានធ្វើបុណ្យឲ្យឪពុករបស់ប្អូនរួចរាល់ហើយរឿងរន្ធត់នឹងចាប់ផ្ដើមកើតមានជាបន្តបន្ទាប់ពួកពេលនឹងម្ដាយរបស់ប្អូននោះក៏បានទៅរកគ្រូមើលដែរពេលដែលក្រុមគ្រួសារឬក៏ផ្ទះរបស់ប្អូនជួបរឿងរន្ធត់បន្តបន្ទាប់ប្អូនស្រីរបស់ប្អូនតែងតែយំតែងតែភ័យតែងតែខ្លាចនោះម្ដាយរបស់ប្អូនទៅជួបជាមួយនឹងអន្តិតម្នាក់ដែលពីមុនគាត់ជាអ្នកបួសគាត់លាចាក់សិក្ខាបទអញ្ចឹងគាត់ចេះទាយចេះមើលអញ្ចឹងម្ដាយរបស់ប្អូនក៏ទៅមើលគណៈពេលដែលម្ដាយរបស់ប្អូនទៅមើលនឹងអន្តិតនឹងក៏បានទស្សន៍ទាយថាដល់ក្មេងស្រីនេះអាយុ20ឆ្នាំគេមកយកមែនតែនហើយឥឡូវនេះគេគ្រាន់តែបង្ហាញគេគ្រាន់តែបន្លាចលេងលេងដូចពេលហ្នឹងម្ដាយរបស់ប្អូនក៏មិនបានភ័យមិនបានចាប់អារម្មណ៍អីដែរត្រង់ថាអាយុ20បាននិយាយទៅថាមនុស្សធំហើយទើបគេយកទៅអញ្ចឹងពីដំបូងគិតថាចងចាំណាស់បងប្អូនតើទៅពេលយូរឆ្នាំពេកអញ្ចឹងទៅគាត់ក៏ភ្លេចដែរអញ្ចឹងដំណាលសាច់រឿងបន្តប្អូនរៀបរាប់ថាប្អូនតែងតែឃើញមនុស្សស្រីខ្លួនប្រាណរបស់គេទៅទឹកជោកមកឈរមុខផ្ទះជួនកាលទៅមកឈរនៅកន្លែងក្រែដេករបស់ប្អូនស្រីរបស់ប្អូនដែលកំពុងតែកេងរងលក់ក៏ប៉ុន្តែឃើញមកផ្លែតមកផ្លែតទេរហូតមកដល់ឆ្នាំ2020ហើយឆ្នាំ2020ហ្នឹងប្អូនរៀបរាប់ថារឿងរន្ធត់កើតឡើងមកលើប្អូនស្រីរបស់ប្អូនតែមានអាយុគ្រប់20ឆ្នាំប្អូនបញ្ជាក់ថានៅថ្ងៃទី10ប្អូនរស្មីហ្នឹងក៏ធ្វើខួបកំណើតហើយតទៅពេលធ្វើខួបកំណើតអញ្ចឹងទៅប្អូនស្រីរបស់ប្អូនហ្នឹងក៏បានមកចូលរួមទិញផ្កាមួយបាច់ហើយមានពិធីរៀបចំខ្លួនស្អាតបាតអញ្ចឹងទៅមកជួបជុំគ្នានៅកន្លែងហាងមួយកន្លែងតែប្អូនមិនបានប្រាប់ឈ្មោះទេដល់ទៅពេលមកដល់ជួបជុំគ្នាអញ្ចឹងហើយនោះក៏នាំគ្នានិយាយលេងសើចសប្បាយសប្បាយនាំគ្នាហូបចុកតាមទំនៀមទម្លាប់ខួបកំណើតអញ្ចឹងណាបងប្អូនខណៈពេលដែលហូបចុករួចហើយនោះប្អូនស្រីរបស់ប្អូននោះក៏បានហៅឡានតាក់ស៊ីជិះត្រឡប់ទៅវិញដោយគាត់ស្នាក់នៅក្នុងខុនដូអញ្ចឹងប្អូនរស្មីនេះក៏ប្អូនត្រឡប់មកផ្ទះជាមួយនឹងក្រុមគ្រួសាររបស់ប្អូនវិញអញ្ចឹងទៅតែប្អូនចម្លែកត្រង់ថាតាមធម្មតាហ្នឹងគឺប្អូនស្រីរបស់ប្អូនរស្មីហ្នឹងទៅណាមកណាតែងតែឆាតប្រាប់បងតែងតែខលប្រាប់បងអញ្ចឹងទៅថាដល់ផ្ទះឬក៏មិនដល់អញ្ចឹងតែសម្រាប់ថ្ងៃទី10ខែ9ឆ្នាំ2020ដែលជាថ្ងៃជួបរឿងរន្ធត់ឬក៏ថ្ងៃបញ្ចប់ជីវិតរបស់ប្អូននោះมันបានខលស៊ូថាទៅដល់ណាដល់ណីណាបងប្អូនខណៈហ្នឹងប្អូនរស្មីហ្នឹងក៏មកដល់ផ្ទះហួចពេលមកដល់ផ្ទះអញ្ចឹងទៅប្អូនមិនបានខលទៅសួរប្អូនស្រីទេរីឯប្អូនស្រីក៏មិនបានទំនាក់ទំនងមកដែររហូតដល់ម៉ោង3ម៉ោង4ទើបមានដូចថាអ្នកខលប្រាប់ប្អូនថាប្អូនស្រីរបស់ប្អូនហ្នឹងលោតទឹកសម្លាប់ខ្លួនហើយដោយបន្សល់នៅបាច់ផ្កាមួយបាច់ហើយនឹងស្បែកជើងមួយគូមួយពេលហ្នឹងប្អូនរៀបរាប់ថាប្អូនមិនជឿប្អូនមិនអាចទទួលយកបានអញ្ចឹងទៅដល់ទៅពេលអ្នកដែលខលប្រាប់ហ្នឹងថាឲ្យមកមើលកន្លែងតែលនាងលោតទឹកសម្លាប់ខ្លួនដល់ទៅពេលប្អូនរស្មីមកដល់ទើបប្អូនឃើញបាច់ផ្កាមួយបាច់និងស្បែកជើងរបស់ប្អូនតែជាស្បែកជើងប្អូនពាក់ទៅក្នុងពិធីគួបកំណើតរបស់ប្អូនរស្មីហ្នឹងអញ្ចឹងពេលហ្នឹងទើបប្អូនជឿថាប្អូនស្រីរបស់ប្អូនហ្នឹងលោតទឹកសម្លាប់ខ្លួនពិតប្រាកដរហូតបានមួយថ្ងៃពីរថ្ងៃហ្នឹងទើបឃើញសពហ្នឹងអន្តែតទៅដល់មុខវាំងដល់ទៅពេលអញ្ចឹងទៅនោះក្រុមសាច់ញាតិរបស់ប្អូនក៏បានស្រង់យកសពរបស់ប្អូនស្រីមកធ្វើបុណ្យតាមប្រពៃណី
ដល់ទៅពេលធ្វើបន់តាមប្របីនេះហើយនោះទើបនាំគ្នាគិតនាំគ្នាពិចារណាថាមានគ្រូម្នាក់កាលពីប្រមាណឆ្នាំមុននោះទុះទាយថាប្អូនស្រីរបស់ប្អូនត្រូវគេមកយកនៅក្នុងអាយុ20ឆ្នាំឥឡូវនេះបើរាប់ទៅគឺ20ឆ្នាំមែនអញ្ចឹងគេយកទៅវិញណាបងប្អូនបងប្អូនរយៈស្មីហ្នឹងក៏បានបញ្ជាក់ដែរថាប្អូនស្រីរបស់ប្អូនហ្នឹងមិនមានស្នេហាឬក៏មិនមានខូចចិត្តបញ្ហារឿងគូសង្សារសំណប់ចិត្តសំណប់បេះដូងគឺអត់ទេដោយប្អូនបញ្ជាក់ថាប្អូនស្រីហ្នឹងគាត់មានរឿងអីក៏និយាយប្រាប់ម្ដាយនិយាយប្រាប់ប្អូនរយៈស្មីហ្នឹងត្រង់ត្រង់មិនមានការលាក់លៀមទេអញ្ចឹងរឿងនេះអាចពាក់ព័ន្ធជាមួយនឹងវិញ្ញាណខ្មោចស្រីដែលទៅអណ្ដែតប៉ះជាមួយនឹងសសរផ្ទះរបស់ប្អូនឬក៏អាចនឹងពាក់ព័ន្ធជាមួយនឹងចិញ្ចៀនដែលឪពុករបស់ប្អូនដោះយកពីដៃគេអញ្ចឹងណាបងប្អូនហើយប្អូនក៏ដាក់ជាសំណួរដែរថាមកពីចិញ្ចៀននោះទើបគេតាមចងកម្មចងពៀជាមួយនឹងប្អូនស្រីរបស់ប្អូនឬមួយក៏យ៉ាងម៉េចសូមឲ្យបងប្អូនទាំងអស់គ្នានឹងជួយផ្ដល់មតិយោបល់ឲ្យប្អូនស្រីរស្មីផងអញ្ចឹងសាច់រឿងនេះបើស្ដាប់ទៅវែងឆ្ងាយអេដមីនសង្ខេបមកប៉ុណ្ណេះគ្រាន់តែបញ្ជាក់ថាប្អូនស្រីរបស់ប្អូនរស្មីនេះមិនមានស្នេហាឬក៏ខូចចិត្តរឿងអ្វីទេដោយប្អូនរៀបរាប់ថាប្អូនស្រីរបស់ប្អូននោះមិនដែលមានស្នេហាហើយក៏មិនដែលលាក់លៀមរឿងអ្វីជាមួយនឹងគ្រួសារដែរអញ្ចឹងសាច់រឿងនេះអេដមីនរៀបរាប់មកប៉ុណ្ណេះសង្ឃឹមថាប្អូនរស្មីអាចទទួលយកបានរាល់ការអធិប្បាយនឹងបើសិនជាមានការលើសលួសខ្វះខាតត្រង់ចំណុចណាសូមប្អូនរស្មីជួយបំពេញបន្ថែមផងមួយបងប្អូនក៏ដូចគ្នាដែរអេដមីនរៀបរាប់ទៅហើយអាចនឹងបងប្អូនពិបាកស្ដាប់ដោយមិនមានឈ្មោះប្អូនស្រីដែលរងគ្រោះអញ្ចឹងទៅអេដមីនពិបាកក្នុងការសម្រាយសង្ឃឹមថាបងប្អូនស្ដាប់យល់ហើយបើសិនជាមិនយល់ក៏សូមបងប្អូនខន្តីអភ័យទោសដល់អេដមីនផងជាចុងក្រោយសូមអរគុណនិងសូមជម្រាបលា